ថ្ងៃនេះគឺជាថ្ងៃដែលព្រះអាទិត្យបានរះចំកណ្ដាលកំពូលប្រាសាទអង្គរដែលមានមនុស្សយ៉ាងច្រើនកំពុងទៅឈរទស្សនាយ៉ាងកក់ក្ដៅគួរឲ្យសរសើរនៅស្នាដៃរបស់បុព្វបុរសយើងអត់ទេរាល់ឆ្នាំនិយាយថា23អត់ទេតែឆ្នាំ2530